មើលតាសញ្ញាថាត្រឡប់មកវិញចែកអង្គណាចែកមីកញ្ចប់ចែកទឹកស្អាតឥឡូវតាមកហើយបាយចិត្តទេតាថាឲ្យរោម20អ្នកបានហើយគឺច្រើនពេកហ៎មានតែលើកតំតាន់លើមិនបានទេហ៎ហើយឥឡូវតាចង់ដឹងថាអ្នកណាដែលក្រជាងគេចំណោមយើងទាំងអស់គ្នាហ្នឹងខ្ញុំលោកតាអរអស់គ្នាចាំតាក្រោយតាអើយមានសាយសមាជិកសមាគមពីមុនមកហ៎ចាអរគុណច្រើនឥឡូវអ្នកណាដែលក្រក្រច្រើនជាងគេចូលមកខ្ញុំគឺញាក់ញោមជឿចូលទៀតណាញាក់ញាក់ហ្មងណាខ្ញុំសាយគាត់ហ្នឹងហ្មងតាគឺយូរហើយឥឡូវញ៉ាំឈ្មោះអីតាខ្ញុំសាំងរ៉េតាខ្ញុំបាន48 48ចាមានគ្រួសារទេមានគ្រួសារធ្វើអីតាអូគ្រួសារឆ្នាំបាត់ហើយលោកតាណាហើយមានកូនទេអូខ្ញុំអត់ទេអត់មានកូនចាមានកូនប្តីមួយមានកូនអត់ទេអត់មកមានណាកូនគេអូមែនទេមានកូនដែរប៉ុន្តែកូនប្តីចាចាកូនប្តីហើយប្រៃនឹងស្លាប់ហើយចាស្លាប់ហើយលោកតាហើយសប្ដាហ៍យើងរកស៊ីធ្វើអីដែរខ្ញុំធ្វើឆ្មៅវិញលោកតាធ្វើស្វាយហើយថ្ងៃបានមកដែរបានពីមួយថ្ងៃបានពីមួយដែរហើយធ្វើរាល់ថ្ងៃអូអត់បានរាល់ថ្ងៃលោកតាមកមើលថ្ងៃចឹងនោះមើលម្ដាយមើលម្ដាយចាចឹងយើងមានម្ដាយដែរចាម្ដាយចាស់មួយអាយុប្រហែលឆ្នាំម្ដាយម្ដាយ85ហើយលោកតា85ហើយចាហើយយើងអ្នកចិញ្ចឹមម្ដាយហ្នឹងចាយូរយូរទៅមានសំណោះសំណោកខ្លួនខ្លះហើយតាមព្រោះយើងអត់ណាចាសំណោះមិនដែរសំណោះកំសត់ខ្លួនសត់យ៉ាងម៉េចកំសត់អត់អីហូមចឹងហើយយើងទៅរហោទៅបានចាំជីវិតអញមិនគួរកើតជាជាតិខ្មែរក្រមម្ល៉េះក្រមម្លឹងម្លឹងឯងមានគិតយ៉ាងហ្នឹងគិតថាគិតថាម៉េចគិតថាក្រហានហ្នឹងតែជាកូនឯងក៏បាត់អត់ទៅចិត្តថាកើតមកជាកូនខ្មែរទេទៅចិត្តដែរតាលោកតាឥឡូវកុំទៅចិត្តមានតាមួយនៅពីក្រោយខ្ញុំឃើញអ្នកគេគាត់ទី1ឥឡូវអ្នកគេគេគាត់ទី2ឃើញណាញ៉ាំអឺឥឡូវញៀងញាក់ក្បាលចឹងរហូតតែហ្នឹងមិនមែនចង់ញាក់ឯងគឺតែសៃទាញក្បាលឲ្យញាក់ហ្នឹងមកចាចឹងឥឡូវនេះអាយុប៉ុន្មានឆ្នាំហើយខ្ញុំ67 67ដែរចាហើយមានគ្រួសារទេគ្រួសារខ្ញុំគេចាប់ធ្វើយោធាងាប់បែរហើយមានកូនទេកូន2កូន2ចាប៉ុណ្ណាឯងកូនកូនមានគាត់សាមួយគាត់សាមួយអត់មួយហ្នឹងហើយហើយឥឡូវហ្នឹងធ្វើម៉េចទៅដើម្បីចិញ្ចឹមជីវិតខ្ញុំពឹងតាខ្លួនទេទេទេបាទតាយើងកំពុងយើងទៅតែជួបទេប៉ិនរៀងរាល់ថ្ងៃពីមុនមកតើមានអ្នកណាជួយយើងកូនជួយកូនជួយហ៎ហើយកូនជួយមិនប៉ិនអត់ទេនៅប៉ិនអត់ទេនៅចាហើយសុខស្ងាត់នៅមួយណានៅមួយនៅផ្ទះបងហើយជីវភាពយើងគេគាត់មែនតើចាខ្ញុំគាត់ខ្ញុំហើយសុខភាពយើងមានជំងឺអីដែរខ្ញុំឈឺបាទគុំចកេះបាទឈឺចកេះអាយុប្រហែល60ប្រហែល67 67ហ្នឹងហើយដូចវេទនាមែនតើតាមានជើងមើលមានញ៉ៃហ៎ហ្នឹងគាត់ជាការច្រើនពេកណាឥឡូវអានេះអ្នកគាត់ទី2ឥឡូវអ្នកគាត់ទី3ណាខ្លះបែរលោកយាយអត់ទៅតាយាយឈ្មោះអីតាឈ្មោះយាយយាយលីរឿនចាឈ្មោះយាយរឿនយាយរឿនអូខេឥឡូវហ្នឹងអាយុប្រហែលឆ្នាំតាខ្ញុំ74 74ចាមានលោកតានៅចិត្តទេ
អត់តាស្លាប់ហើយស្លាប់ហើយយើងនៅម្នាក់ឯងនៅម្នាក់ខ្ញុំហើយមានកូនមានចៅឯងកូនមានតែគ្នាទេអត់ទាំងអស់ទាំងអស់ហើយបើអត់ទាំងអស់លោកអ៊ំបានអីទទួលទានអត់ណាមានខ្លះចឹងទៅ7ផ្កាអាសប្ដាហ៍នេះ7មិនសង7 7ឡូវឡើងអត់រួចនៅផ្ទះកាប់ពុតឡើងឡើង7ឡើង7ហើយតែម៉េចឡើងចុង7ចាំចុង7ឡើងធ្លាក់គាត់ឡើងហើយឡើងធ្លាក់នេះវាជាងខ្ញុំលេងឡើងទៅប៉ុន្តែមានធ្លាក់មានធ្លាក់អីមានធ្លាក់លើដើមឈើអីធ្លាក់អត់ធ្លាក់លើដើម7ធ្លាក់ឡើង7ម្ដងធ្លាក់ម្ដងម្ដងរៀងហ่ะចាហើយសប្ដាហ៍ថ្ងៃនេះយើងបានអ្នកណាចាំយើងកូនខ្លៅខ្ញុំវាចេះតែតោះអញ្ចឹងទៅនឹងហើយកូនវាអត់អត់មានបានទិញឯងឆ្ងាញ់គេទេហើយចង់ឆ្ងាញ់ណាស់ចង់ដែរតើតាឥឡូវបងឥឡូវបងអ៊ំមានលុយចង់ប្រសាអីខ្លះចង់សាតើអត់ចង់តែអីចឹងអាឡៃទៅភូមិនៅភូមិអីដែរភូមិព្រៃរាំងកឃុំទឹកវិលស្រុកស្អាងខេត្តកណ្ដាលចាចាអ្នកខេត្តកណ្ដាលណាឥឡូវឥឡូវអ្នកគ្រាប់ទី3ណាហើយឡើយបងយើងមកទៀតឡើយដល់យើងដល់អានគេដាក់អានគេដល់យើងទៅតាគេយឺលោកអ៊ំឈ្មោះអីឈ្មោះយឿនអាយុបានឆ្នាំខ្ញុំ65 65ចាប៉ិនតិចមកខាងធួនណាខ្ញុំស្លាប់បានលឺហ៎ដល់ខ្ញុំស្រែកដាក់តិចមិនអញ្ចឹងតិចបានលឺហើយយើងអាយុបានឆ្នាំហើយខ្ញុំម៉ាណៅ5មិញឆ្នាំហើយថាម៉េចខ្ញុំបោសដៃមកគឺណាយាយយាយយាយហូបប្រាំហើយហើយអាជីវកម្មសប្ដាហ៍ថ្ងៃធ្វើបោសលក់ខ្ញុំធ្វើបោសបោសហើយហ្នឹងហើយហើយបោសមួយធ្វើប្រហែលខែបានបានបោសខ្ញុំធ្វើខ្លួនមួយហើយបាន2ដាន3ចឹងអូបាន2បាន3ចឹងធ្វើបានច្រើនចឹងទៀតខ្ញុំខ្ញុំឲ្យដាំអោឡើងដាំស្នោឡើងដាំស្នោទៀតឡើងម្នាក់ឯងឡើងម្នាក់ឯងបាត់ហើយអើបាត់ហើយឡើងឡើងតដាំស្នោងប់លេងបាននេះបានម៉ាណែឯងបាន5ហ្នឹងតាអូខេចោះលោកយាយចាឈ្មោះអីដែរខ្ញុំមកពោតឈ្មោះពោតចាមិនពោតពោតទេមិនពោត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 តែណាពោតអាពុកខ្ញុំមកពោតខ្ញុំមកពោតអូចាអញ្ចឹងពោតពោតចាអូពោតពោតអូខ្ញុំមកទៅអានេះអត់ដល់បានពោតពោតទៀតអូពោតពោតហើយមិនទៅឥឡូវទៅយ៉ាងមិនដែរជីវភាពរបស់ពោតពោតខ្ញុំមកថាតាក្រងតាស្អប់ថ្ងៃខ្ញុំញ៉ាំញ៉ល់ហើយកាំងវិលមុខអង្វិលឈរតាហើយឈរបាននេះណាឈរបាននេះវិលហើយអ្នកណាអ្នកណាគេចិញ្ចឹមលោកយាយលោកតាកូនខ្ញុំនៅចិត្តចិត្តហ្នឹងហ្នឹងហើយចិញ្ចឹមកូនធ្វើអីដែរកូនខ្ញុំទៅធ្វើស្មៅធ្វើស្មៅដែរចាគឺធ្វើស្មៅគេសិតតែក្រុមហ៊ុនធ្វើស្មៅហ្នឹងអញ្ចឹងណាវេទនាមែនតើអង្គុយណាស់តែនិយាយហែនណាអើលោកអ៊ំឈ្មោះអីដែរច័ន្ទថលច័ន្ទថលអាយុមកឆ្នាំអាយុ78 78ចាហើយលោកយាយមានលោកតានេះចិត្តទេអត់ទេតាញ់ឆ្លាតយូរអូថប់ថ្ងៃនៅជាមួយអ្នកណាដែរលោកយាយនៅមួយកូនឯចៅកូនឯចៅហើយកូនចៅនឹងមានជួយលោកយាយខ្លះទេអត់ទេខ្លះគេអត់ជួយទេអត់ជួយទេហើយសប្ដាហ៍លោកយាយរស់ដោយសារអ្នកណាជួយសាកូនមួយម្នាក់កូនម្នាក់លោកតាខ្ញុំហ្នឹងហើយលោកតាខ្ញុំមិនគាត់ទេបើមិនចូលចិត្តទេលោកតាអាយគាត់គឺមេងគាត់អាយុបានទេលោកយាយខ្ញុំ
82ហើយលោកតាយូរម៉ាណហើយ84តាំង80គេតិចទៀតគេយកទៅអស់ហើយដល់យកទៅអស់បណ្ដោយអាឡាគេឃ្លានអាមកឃ្លានចាំមើលមាត់ឃ្លានចាំតាមមុំចង់ដូរជួយខ្លះខ្លះណាតាមសមត្ថភាពចឹងបានណាលីអាយតែចូលលោកយាយចឹងអរគុណចឹងដើរដាក់កោចចោលគេអូចាស់ប៉ុណ្ណឹងឯងកោចចោលគេទៀតឥឡូវលេងកើតទៅអាយុប៉ុន្មាន80ប៉ុន្មាន82នៅដើរកោចចោលគេទៀតអាឡូវកើលេងកើតដើរដៃអាឡូវហ្នឹងអាឡូវហ្នឹងប្រហែលខែប្រហែលឆ្នាំម៉េចលោកយាយឈប់កោចចោលឲ្យគេទៅ2ឆ្នាំទៅ2ឆ្នាំទេ80ឯងនៅកោចចោលឲ្យគេទៀតទៀតបើមានកម្លាំងណាកំឡាំងអត់អីប៉ះវិឈឺជង្គង់វិឈឺកេះប៉ុន្តែយើងអាយុ80ហើយនៅតែកោកចោលឲ្យគេចាចាំបងកោសបានអីគេបានអីបានអីហូបបានអីហូបលោកតានិយាយពីអ្នកនៅតានិយាយលោកតាឈ្មោះអីលោកតាឈ្មោះអីលោកតាឈ្មោះអីមុនជាមុនជាលោកតាលោកតាឈ្មោះអីរួងសួងសួងសួងឈ្មោះសួងហាអីសួងអីសួងរួងអីសួងកត់អីសួងកត់អីកត់សួងអើគាត់មួយគេកត់សួងហើយអាយុបានឆ្នាំហើយខ្ញុំអត់កៅកៅតាកៅហើយអូលោកតាកៅហើយគាត់នេះមកបើកៅហើយមិនបាច់ពីអីទេបាច់ជួយទេចាំខ្ញុំជួយចាំណាលោកតាណាអរគុណច្រើនបានប្រហែលឆ្នាំអរគុណច្រើនអូលោកតាណាតែណោះតែណោះលោកតាហើយមួយទៀតមួយទៀតមួយទៀតលោកយាយញៀមសួរលោកយាយឈ្មោះអីដែរមកហ៎មុតមុតយីមុតអីមុតកងមុតកងមុតហ្នឹងកងអង្គមុតអង្គមុតអង្គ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 មុតអង្គមុតលោកយាយអាយុបានឆ្នាំហើយ78ហើយលោកយាយមានលោកតាលើចិត្តទេអត់បានស្លាប់បាត់ហើយស្លាប់ហើយស្លាប់បាត់ហើយមានកូនទេអត់មានតែអត់សិតតែគ្រួសារអត់ហ្មងហើយសប្តាហ៍ថ្ងៃនេះលោកយាយបានអ្នកណាចិញ្ចឹមលោកយាយបានកូនចៅឲ្យកូនតើកូនមួយចិត្តខាងហ្នឹងហ្នឹងហើយគេជួយចិញ្ចឹមហើយលោកយាយប្រសាបាយសប្តាហ៍ថ្ងៃឆ្អែតទេតានណាតានជើនៅឆ្អែតដល់ពេលណាចេះតែញាត់ញាត់ទៅហ៎ពេលណាចេះញាត់ញាត់ទៅចាមកកែមកកែទៅអញ្ចឹងហ៎លោកយាយណាចាជួយតាខ្វះខាតខ្លះចុះពេលលោកយាយមានជំងឺធឺស្កាត់មានអ្នកណាមកជួយមើលលោកយាយហ៎តាប៉ណ្ណឹងអ្នកជិតខាងហ្នឹងម៉ូតូ